យាយឃើញឯមុនចេញបត់លើកទឹកចិត្តគេតែខ្លួនឯងចេះលើកទឹកចិត្តខ្លួនឯងនៅ No សួរតែចេះខ្មាស់គេអត់នៅពេលដែលលើកទឹកចិត្តគេបានអ្នកឯងលើកទឹកចិត្តខ្លួនឯងកើត No ហើយពេលណាទៅបែររស់ជាមនុស្សដែល real គេពេលណាទៅបានឲ្យឈប់ fake ឲ្យឈប់ fake ហើយឆ្លើយប្រាប់គេបានអត់ No គ្រប់ពេលគ្រប់វេលាឲ្យទៅពេលសួរឯងឯងតែតែឆ្លើយទៅ No ហាហាឯងខ្មាស់ខ្លួនឯងអត់ដែរអាចបញ្ជាខ្លួនឯងបានដែលអត់អាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានឯងយល់អត់ឯងចេះខ្មាស់ខ្លួនឯងអត់ No ឯងឈឺចាប់អត់ឲ្យទៅពេលមកឲ្យចូលដេកឯងតែទៅលេបថ្នាំរងាប់អារម្មណ៍ឯងតែទៅលេបថ្នាំងងុយដេកឲ្យខ្លួនឯងដេកឯងអាចបញ្ជាខ្លួនឯងបានផងហ្នឹងឯងឲ្យអារម្មណ៍ទាំងអស់ហ្នឹងបញ្ជាខ្លួនឯងកើតឯងចង់ឲ្យគ្រប់គ្នាសប្បាយឯងចង់ឲ្យគ្រប់គ្នាមានសេចក្តីសុខប៉ុន្តែឯងរកភាពសប្បាយនិងសេចក្តីសុខឲ្យខ្លួនឯងបានផងឯងខ្មាស់គេអត់ No អូអ្នកខ្លះទៀតគេគិតថាខ្ញុំជាតួប្លែងខ្ញុំក៏ប្លែងក៏ប្លែងឲ្យគ្រប់គ្នាប៉ុន្តែនៅក្រោយខ្នងរបស់ខ្ញុំខ្ញុំមិនមែនជាតួប្លែងទេខ្ញុំប្រៀបដូចខ្សែមួយដែលរសាត់រញ៉េរញ៉ៃពេញនឹងចឹងតែខ្ញុំនៅតែឆ្លើយប្រាប់ទៅគេថាថា It's okay អ្នកណាក៏បានដែរមកជួយខ្ញុំផងអ្នកណាក៏បានដែរមកជួយខ្ញុំផងអ្នកណាក៏បានដែរមកជួយខ្ញុំផងអ្នកណាក៏បានដែរមកជួយខ្ញុំមកខ្ញុំខ្លាចណាស់ខ្ញុំខ្លាចណាស់ខ្លាចថ្ងៃមួយមកខ្ញុំខ្លាចថ្ងៃមួយមកខ្ញុំពេលនេះខ្ញុំលេងចង់យកពេលនេះខ្ញុំលេងចង់យកពេលនេះខ្ញុំលេងចង់យកពេលខ្ញុំលេងចង់យកមិនទាន់គិតថាចង់ទៅមិនទាន់គិតថាចង់ចាក់ចេញពីនរណាទាំងអស់ព្រោះខ្ញុំមិនទាន់បានរកឃើញផ្លូវមិនទាន់បានដើរអស់ផងប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំកាន់តែរស់ខ្ញុំកាន់តែបើកភ្នែកខ្ញុំកាន់តែដើរខ្ញុំកាន់តែជួបហើយនៅពេលដែលខ្ញុំជួបទុក្ខមិនបាននៅក្បែរខ្លួនខ្ញុំអត់សូវមានមិត្តអត់សូវមានញាតិអញ្ចឹងឬមកវិញខ្ញុំអត់មានតម្លៃដូចដែលខ្ញុំគិតមែនខ្ញុំចង់ក្លាយទៅជាក្មេងម្នាក់ដែលស្បាយដូចក្មេងគេក្មេងឯងខ្ញុំចង់ដើរលេងនោះដើរលេងនេះដើរខ្វល់ពីអ្វីទាំងអស់ខ្ញុំចង់ស្បាយខ្ញុំចង់ញញឹមខ្ញុំចង់មាន real smile មួយចុះខ្លួនខ្ញុំមិនចង់នៅ fake ទេប៉ុន្តែបើថ្ងៃណាមួយខ្ញុំសម្រេចចិត្តច្បាស់គឺខ្ញុំ die។